ពណ៌ខ្មៅមានសារជាតិខ្លោរ៉ូផីលពណ៌ក្រហមមានសារជាតិលីកូប៉ែនពណ៌លឿងមានសារជាតិរ៉ូតេណូអ៊ីតឬសារជាតិពណ៌នេះបង្កើតឡើងនៅរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកក្នុងឆ្នាំ1968យុទ្ធនាការ5ថ្ងៃក្នុងគោលបំណងបង្កើតការញ៉ាំបន្លែផ្លែឈើដោយការទទួលទានប្រាំដងក្នុងមួយថ្ងៃយុទ្ធនាការនេះធ្វើនៅទូទាំងសហរដ្ឋអាមេរិកដោយមានការគ្រប់គ្រងពីវិទ្យាស្ថានជាតិនៃជំងឺមហារីកNCI អាហារពណ៌ដ
ជួយបង្កើនថាមពលរបស់លោកអ្នករសជាតិជូរនិងផ្អែមនៃផ្លែស្វាយអាចញ៉ាំបានគ្រប់វ័យវីតាមីនស៊ីអាហារពណ៌អាតូមីគឺងាយស្រួលញ៉ាំវីតាមីនស៊ីជាសារធាតុចិញ្ចឹមដ៏សំខាន់ដែលមិនអាចខ្វះបានវីតាមីនស៊ីអាហារពណ៌អាតូមីជាតម្រូវការចាំបាច់ប្រចាំថ្ងៃដែលទ្រទ្រង់សុខភាពរបស់លោកអ្នក សារជាតិសំខាន់សម្រាប់សុខភាពប្រចាំថ្ងៃរបស់អ្នកគឺវីតាមីនស៊ីអាហារពណ៌អាតូមីតែងតែនៅជាមួយអ្នកជានិច្ច